សួស្តីអ្នកទាំងអស់គ្នាខ្ញុំគិតថាខ្ញុំនឹងមិនធ្វើវីដេអូនេះឡើងទេក៏ប៉ុន្តែដោយសារតែប្រហែលថ្ងៃនេះគឺឃើញមិត្តភ័ក្តិនៅក្នុង Facebook របស់ខ្ញុំទាំងអ្នកស្គាល់គ្នាទាំងអ្នកមិនស្គាល់គ្នាពួកគាត់នៅតែបន្តការ share អារឿងស្អីគេ screen ចេញនៅលើពស់ចេញលើ screen ដូចជា load Spider-Man លោតជាពស់លោតជាកណ្ដោអីជាដើមហ្នឹងថ្ងៃនេះខ្ញុំធ្វើវីដេអូនេះឡើងគ្រាន់តែចង់បង្ហាញពួកគាត់ថាឈប់ចេញបោកអ្នកទាំងអស់ហ្នឹងទៅនឹងគ្រាន់តែជាការ promote page ឬក៏ជា promote អីរបស់គេទេដើម្បីឲ្យយើងនឹងជួយ like ជួយ share ដើម្បីឲ្យការ post របស់គេនឹងវាល្បីណាអូខេអញ្ចឹងខ្ញុំនឹងបង្ហាញថាតើគេធ្វើវារបៀបម៉េចហើយកម្មវិធីនេះដែរគឺឥឡូវនេះគឺមានតែនៅលើ Android ទេអត់ទាន់មាននៅលើ iOS គឺអត់ទាន់មាននៅលើ iPhone ឬក៏ iPad ទេអញ្ចឹងគឺគ្រប់ទូរស័ព្ទដៃ Android គឺអាចដំណើរការបានវិធីគឺងាយៗបំផុតអ្នកទាំងអស់គ្នាគ្រាន់តែចូលទៅ Play Store អ្នកទាំងអស់គ្នា search ឧបមាថាខ្ញុំយកពាក្យយករូបពស់ណាមក Solar Screen អញ្ចឹងខ្ញុំដាក់ Snake នេះនៅខាងលើគេនេះ Snake on Screen Hissing Joke ហ្នឹងហើយយើងចុចលើនឹងទៅហើយធ្វើការដំឡើងវានៅក្នុងនេះវាខាងក្រោមនេះគឺមាន recommend បាទអ្នកទាំងអស់គ្នាអាចយកហ្វាត់ឆ្មាមកដាក់អាចយកស្រមោចសង្ក្រងមេអំបៅតកួតខ្យាតអំរៃអីក៏បានដែរវាមាន recommend ច្រើននៅក្នុងហ្នឹងប៉ុន្តែខ្ញុំសូមបង្ហាញតែមួយនេះទេព្រោះអានឹងវាអត់លប់សម្បើមហីអូខេចុច install យើងដំឡើងវាហើយយើងធ្វើការបើកចូលកម្មវិធីនឹងជាធម្មតាអូខេចាំវាដំឡើងហើយសិនហ្នឹងហើយតោះយើងបើកបើមិនជាឃើញវាលោតបែបនេះអ្នកទាំងអស់គ្នាចុចខ្វែងវាចោលទៅវាគ្រាន់តែជាការប្រម៉ូទឲ្យយើងមើលអីផ្សេងៗឬក៏ដំឡើងកម្មវិធីអត់ប្រយោជន៍ទេខ្វែងវាចោលទៅហ្នឹងហើយអូខេបន្ទាប់ពីបែបនេះហើយអ្នកទាំងអស់គ្នាឃើញនៅខាងលើគេនេះគេដាក់ពាក្យថា show snake ហ្នឹងហើយ show snake គឺបង្ហាញពស់ចុច show snake ពេលនោះ snake វានឹងវាឡើងលើ screen ទូរស័ព្ទរបស់អ្នកហើយនៅក្នុង Facebook ដែលគេកាត់ឲ្យឃើញនៅលើ Facebook ហ្នឹងគឺគេប្រើកម្មវិធីកាត់គេប្រើកម្មវិធីកាត់វីដេអូដល់ពេលដែលយើងបើកទៅវានឹងឃើញនៅលើ Facebook តែម្ដងគឺបែបនេះហើយគេកាត់អញ្ចឹងគ្រាន់តែផ្ដាំផ្ញើទៅកាន់មិត្តភ័ក្តិទាំងអ្នកស្គាល់ទាំងអ្នកមិនស្គាល់អ្នកទាំងឡាយទាំងពួងដែលមិនទាន់បានដឹងអំពីរបៀបនៃការធ្វើហើយសូមឈប់ចេញបោកហើយសូមយល់ទាំងអស់គ្នាថានឹងគ្រាន់តែជារបៀបនៃការឆោបបោកបន្លំរបស់ពួកគាត់អ្នកដែលជឿក៏ជឿទៅហើយអ្នកខ្លះហ្នឹង comment ហើយមិនចេញហើយនៅសៀតឲ្យគេឃើញទៀតខ្ញុំពិតជាឆ្ងល់ពួកគាត់មែនតើអូខេបើសិនជាអ្នកទាំងអស់គ្នាបានឃើញវីដេអូនេះហើយខ្ញុំសូមផ្ញើជូនតែអ្នកដែលមិនទាន់ចេះទេសម្រាប់អ្នកដែលចេះហើយសូមកាន់ថេបេតោផងនឹងហើយជួយ share តគ្នាដល់ទៅកាន់ពួកគាត់ដែរពួកគាត់ហ្នឹងអត់ទាន់បានចេះសូមឲ្យពួកគាត់ចេះទាំងអស់គ្នាហើយឈប់ចេញបកអ្នកទាំងអស់ហ្នឹងទៅអូខេកុំភ្លេច share